Vestergaard Frandsen ដែលជាក្រុមហ៊ុនស្វីសបានរៀបចំផ្សព្វផ្សាយផលិតផលបង្កើតថ្មីដែលមានលក្ខណៈបច្ចេកវិទ្យាការពារការចម្លងជំងឺពីទឹកនិងសត្វល្អិតនៅថ្ងៃទី11ខែឧសភាឆ្នាំ2009នាសន្តិការ InterContinental ដែលមានការចូលរួមពីអាយ៉ដាមអូស្មាន់ហាសានរដ្ឋលេខាធិការក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងអាយ៉ដាមស៊ីហួងអនុរដ្ឋលេខាធិការក្រសួងសុខាភិបាល អាយ៉ដាម Michael Stenberg ឯកអគ្គរដ្ឋទូតដាណូម៉ាក់ប្រចាំព្រះរាជាណាចក្រកម្ពុជាមានប្រសាសន៍កោតសរសើរដល់ក្រុមហ៊ុន Vestergaard Frandsen របស់ Swiss ដែលបាននាំចូលមកនៅផលិតផលបង្កើតថ្មីប្រកបដោយលក្ខណៈបច្ចេកវិទ្យាមានគុណភាពខ្ពស់ដូចជាមុងជ្រលក់ថ្នាំសម្រាប់សត្វល្អិតដែលមានប្រសិទ្ធភាពយូរអង្វែងមុងកេងនិងវាំងននការពារពីសត្វមូសនិងឧបករណ៍បន្សុទ្ធទឹកពិសានៅទូទាំងព្រះរាជាណាចក្រកម្ពុជា ឧបករណ៍ថ្មីនេះពិតជាបានជួយប្រយុទ្ធប្រឆាំងនឹងជំងឺគ្រុនចាញ់នៅកម្ពុជាពិសេសបានជួយការពារសុខភាពនិងថែរក្សាអនាម័យដល់អ្នកប្រើប្រាស់សម្រាប់ក្រុមគ្រួសារទាំងមូលរួមទាំងទារកនិងស្ត្រីមានផ្ទៃពោះផងដែរ